បងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដែលតែងតែប្រើប្រាស់ជាមួយនឹងរូបភាព file JPEG ពេលយើងកែជាមួយនឹង Adobe Photoshop គឺវាតែងតែរត់ចូលទៅកាន់ Adobe Photoshop តែម្ដងវាអាចបើកជា camera raw filter ដើម្បីយើងកែពន្លឺក៏ដូចជាកែពណ៌ជាមួយនោះទេអូខេអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញទៅកាន់អ្នកទាំងអស់គ្នាជាពិសេសបងប្អូនដែលគាត់បានស្នើសុំខ្ញុំក្នុងការបើកនៃ setting Adobe Photoshop ដើម្បីដាក់រូបភាព file JPEG ទៅវានឹងបើកជា camera raw filter ដើម្បីយើងអាចកែពន្លឺក៏ដូចជាកែពណ៌មុននឹងយើងចូលទៅកាន់ Adobe Photoshop ផងយើងអូខេអញ្ចឹងសម្រាប់បងប្អូនថ្មីៗដែលបានចូលមកកាន់នៅឆាណែល YouTube ផងខ្ញុំកុំភ្លេចជួយ Subscribe និងចុចសញ្ញាកណ្ដឹងម្នាក់មួយផងក៏ដូចជាសម្រាប់បងប្អូននៅក្នុង Facebook Page ផងខ្ញុំកុំភ្លេចជួយចុច Follow ក៏ដូចជា Share វីដេអូមួយនេះម្នាក់មួយផងដែរអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់ Adobe Photoshop ផងយើងទាំងអស់គ្នាโอเคឥឡូវយើងបានចូលមកកាន់ Adobe Photoshop ផងយើងហើយអញ្ចឹងខ្ញុំយករូបភាព file JPEG យកមកដាក់នៅក្នុង Adobe Photoshop ផងខ្ញុំនេះគឺជារូបភាព file JPEG ផងខ្ញុំហើយខ្ញុំទាញវាដាក់ចូលមកពេលយើងដាក់រូបភាព file JPEG ផងយើងវាតែងតែរត់ចូល Adobe Photoshop បែបនេះហើយហើយចិត្តយើងអត់ចង់ឲ្យវារត់ចូលទៅកាន់ Adobe Photoshop មុនទេគឺយើងចង់ឲ្យវាបើកជា camera raw filter ដើម្បីយើងកែពណ៌ក៏ដូចជាកែពន្លឺជាមុនសិនមុននឹងយើងចូលទៅកាន់ Adobe Photoshop អូខេអញ្ចឹងខ្ញុំសូមបិទរូបភាពទាំងពីរនេះសិនខ្ញុំចូលទៅកាន់ file ខ្ញុំចូលទៅកាន់ close all អូខេវានឹងបិទហើយនេះឃើញវាបិទហើយអញ្ចឹងខ្ញុំសូមចូលទៅកាន់ edit ផងយើងយើងចូលទៅកាន់ edit ពេលយើងដាក់រូបភាពផងយើងមុននឹងយើងដាក់រូបភាពជីពេចណាយើងចូលទៅកាន់ edit មកហើយយើងចូលទៅកាន់ free frame យើងចូលទៅកាន់ camera raw អូខេវានឹងចេញផ្ទាំងមកសន្លឹកបែបនេះឲ្យយើងដើម្បីយើងអាចសរេជារូបភាព file JPEG ឲ្យយើងបើកទៅជា camera raw filter តែម្ដងអូខេអញ្ចឹងយើងចូលទៅកាន់ heal យើងចូលទៅកាន់ file healing នេះមកហើយបន្ទាប់មកយើងដូរកន្លែងនេះគេដាក់ JPEG អញ្ចឹងយើងដូរកន្លែងមកកន្លែងនេះគេដាក់ថា disable JPEG support អញ្ចឹងយើងដាក់វាទៅជាAutomatic calling open support file JPEG ណាយើងចុចឡើងហ្នឹងមកហើយបន្ទាប់មកយើងคลิก OK យើងคลิก OK ហើយយើងទាញរូបភាព file JPEG ពីយើងម្ដងទៀតដាក់ចូលទៅក្នុង Adobe Photoshop ពីយើងโอเคពេលយើងដាក់ចូលវានឹងបើកជា camera raw filter ដើម្បីយើងអាចកែពន្លឺក៏ដូចជាកែពណ៌ជាដើមនេះហ៎អញ្ចឹងយើងអាចកែពណ៌ឬក៏កែពន្លឺមុននឹងយើងចូលទៅកាន់ Adobe Photoshop ផងយើងបានភ្លាមៗតែម្ដងយើងបាច់ដាក់រូបភាពផងយើងចូលទៅកាន់ Adobe Photoshop ហើយបានយើងចូលទៅកាន់ camera raw filter យកមកកែវាម្ដងទៀតនោះទេអូខេអញ្ចឹងយើងកែវាហើយយើងคลิก open ទៅគឺវារត់ចូលទៅកាន់ Adobe Photoshop ទាំងពីរហើយយើង select វាទាំងពីរនេះមកយើង select វាទាំងពីរហើយយើងคลิก open ទៅវារត់ចូលទៅកាន់ Adobe Photoshop ផងយើងវិញហើយโอเคโอเคអញ្ចឹងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងហើយក៏សូមអរគុណទៅកាន់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមដល់ចប់ផងដែរហើយបើសិនជាមានកន្លែងណាក៏ឆ្កងក៏សូមអធិស្ឋានពីសំណាក់បងប្អូនផងហើយក៏សូមអរគុណទៅកាន់បងប្អូនដែលគាត់បានស្នើខ្ញុំឲ្យធ្វើវីដេអូមួយនេះដើម្បីបង្ហាញទៅពួកគាត់ក៏ដូចជាបង្ហាញទៅកាន់បងប្អូនផងយើងទាំងអស់គ្នាដែរហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ក៏ដូចជាមានសំណួរអីអ្នកទាំងអស់គ្នាអាចចូលទៅខមមិននៅខាងក្រោមវីដេអូមួយនេះបានខ្ញុំនឹងព្យាយាមឆ្លើយតបទៅកាន់អ្នកទាំងអស់គ្នាវិញហើយសម្រាប់បងប្អូនថ្មីថ្មីដែលអត់ទាន់បានចុច Subscribe នៅ Channel YouTube របស់ខ្ញុំកុំភ្លេចជួយចុច Subscribe ក៏ដូចជាចុចសញ្ញាកណ្ដឹងម្នាក់មួយផងហើយនៅក្នុង Facebook Page កុំភ្លេចជួយចុច Share នៅវីដេអូមួយនេះម្នាក់មួយផងដែរអូខេអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។